បានផ្ដល់ជ័យជំនះឲ្យគណៈបកសង្គ្រោះជាតិបើនរណាគេនិយាយអីផ្សេងគេប្រកាសតួលេខអីផ្សេងមិនមែនទេផទេការពិតគឺសង្គ្រោះជាតិលួចបន្លំសន្លឹកឆ្នោតប៉ុណ្្នឹងហើយសង្គ្រោះជាតិនៅតែឈ្នះតែបើបោះឆ្នោតសុក្រិតយុត្តិធម៌ដោយកាលពីសម័យអ៊ុនតាក់សង្គ្រោះជាតិឈ្នះភ្លុកទឹកភ្លុកដីគណៈបកមួយទៀតមើលមិនឃើញទេបងប្អូនបើបោះឆ្នោតត្រឹមត្រូវគឺសង្គ្រោះជាតិបានដាច់បងប្អូនគេលួចស្លាក់ឆ្នោតយើងប៉ុណ្្នឹងហើយបងប្អូនយើងត្រូវបញ្ញាថាមិនឲ្យគេលួចជ័យជំនះយើងទេសង្គ្រោះជាតិគឺជាជ័យជំនះប្រជារាស្ត្រខ្មែរទាំងមូលដូច្នេះខ្ញុំសូមអំពាវនាវឲ្យប្រជារាស្ត្រខ្មែរទាំងមូលរួមរួមគ្នាការពារជ័យជំនះគណៈបកមួយទៀតអត់មែនទេបងប្អូនអត់មែនទេមេគេ3នាក់ឆោខេត្តណាចាញ់តែ3នាក់ចាញ់ធំជាងគេគឺចាញ់នៅខេត្តកណ្ដាលគេឃើញបិទរូបតាមផ្លូវទៅពីទៅទៀតគ្រប់កន្លែងតែដល់បោះឆ្នោតចាញ់សង្គ្រោះជាតិបើខ្ញុំជាគាត់វិញខ្ញុំលាលែងហើយបងប្អូនខេត្តខ្លួនឯងបើជារាជគេទៀមទាបដោគឺបដូរខ្លួនឯងនឹងល្មមដឹងខ្លួនហើយជារាជរាប់លានអ្នកដែលគេបោះឆ្នោតឲ្យសង្គ្រោះជាតិដោយគេទះកំភ្លៀងឲ្យមេដឹកនាំផ្ដាច់ការចឹងចឹងទទួលកំភ្លៀងត្រូវកំភ្លៀងគេទះកំភ្លៀងប្រហែលលានដងល្មមឈប់ឲ្យខ្មាស់គេចាប់ចេះទៅដោយសារភាពក្លាហានរបស់ប្រជារាស្ត្រខ្មែរទូទាំងប្រទេសជាពិសេសនៅខេត្តកណ្ដាលនេះតែមកយើងការពារជ័យជំនះសង្គ្រោះជាតិមានន័យថាយើងការពារទឹកដីប្រទេសកម្ពុជាយើងការពារជ័យជំនះសង្គ្រោះជាតិគឺយើងការពារដីធ្លីស្រែចម្ការព្រៃឈើព្រៃភ្នំបឹងបួស្ទឹងទន្លេមិនឲ្យជនផ្ដាច់ការយកទៅលក់ឲ្យពួកជនពុករលួយក្រុមហ៊ុនខិលខូចដោយសព្វថ្ងៃយើងការពារជ័យជំនះសង្គ្រោះជាតិគឺការពារយុត្តិធម៌សម្រាប់ជនជាតិខ្មែរជនជាតិខ្មែរស្លូតត្រង់ជនជាតិខ្មែរក្រីក្រជនជាតិខ្មែរជនខ្សោយដែលអ្នកមានអំណាចតែងតែជិះជាន់តែងតែមើលងាយឈប់ហើយឈប់ឲ្យជិះជាន់ឈប់ឲ្យមើលងាយឈប់ឲ្យធ្វើបាបអ្នកក្រ